2ថ្ងៃហ្នឹងមកធ្វើការឥឡូវនេះយកទិញខោអាវទិញរបស់របរណាដែលចាំបាច់ចង់ប្រើអីទិញហ្នឹង។ ម៉ែបឡាកូនមានបានសុំណា។ និយាយទៅ2ថ្ងៃនេះម៉ែសុំទោសដែរដែលធ្វើឲ្យគេហ្នឹងមាក់ងាយកូនឯង។ មានណាគេមាក់ងាយខ្ញុំទេម៉ែមានតែម្នាក់ហ្នឹង។ ម៉ែចង់ប្រាប់កូនឯងថាក្តាមយើងចាប់ពីទឹកមកយើងយក យកឲ្យគេចំអិន យល់អត់? ទិញអាងាប់ងាប់ហើយឲ្យគេដឹកយកទៅកន្លែងឯង។ យើងចង់បានអាវាកើ អាវា កើកើយល់អត់? មើលម៉ែស្ដាប់សលេងមួយអូ ឡើងឈ្ងុយ ជាតិហើយសិពេចអើយប្អូនបងថ្ងៃនេះបានថ្ងៃដើរពិតប្រកបប្អូនពីថ្ងៃមុនគ្រាន់តែជាការចាប់ផ្ដើមឯង កុំឲ្យគេថាយើងហ្នឹងម៉ែនោះមានសមត្ថភាពមើលថែកូនយល់អត់?ហើយបញ្ជាក់លុយនេះទិញសម្រាប់ខ្លួនឯងហាមទិញឲ្យអាពេជ្រ។ អូធ្វើម៉េចទេសិពេចបងចង់ទិញអីទៅផ្ញើអនឯងដែរនេះតែម៉ែបឡាគាត់ហាមបាត់ហើយហ្នឹងធ្វើម៉េចទៅសុំទោសសិពេច Sorry. តែបើអនឯងចង់ឲ្យបងទិញអីទៅផ្ញើអាចសួរម្ចាស់លុយបានបើគាត់ OK ហើយ។ អត់ទេយើងទិញតាម AI ទៅសម្រាប់បងប្អូនដែលកំពុងតែស្វែងរកជាមួយនឹងលេខការពារកម្ដៅថ្ងៃដែលល្អកុំភ្លេចជាមួយនឹង UV និង DD Sunscreen ជាលេខការពារកម្ដៅថ្ងៃដែលមានវីតាមីន4មុខបងប្អូនអ្នកគ្នាលាបមួយស្មើនឹងលាបធម្មតាផលិតផលធម្មតា4មុខមាន UV បងប្អូនអ្នកគ្នាដែលការពារកម្ដៅថ្ងៃ serum collagen ជាមួយនឹង moisturizer សំខាន់ណាស់បងប្អូនអ្នកគ្នាមានពពួកវីតាមីន A វីតាមីន B ដែលជួយការពារស្បែកបងប្អូនជួយមុខបងប្អូនអ្នកគ្នាឲ្យលងថ្លាគីឡូកន្លះ skin ពីខាងក្នុងមកហ្មងបងប្អូនអ្នកគ្នា UV មួយណាបងប្អូនបន្ទាប់ពីប្រើ UV ហើយថែម DD cream ទៀតស្បែកមុខបងប្អូនថ្លាដូចពួកខ្ញុំចេះឃើញទេដើរក្រុមក្តៅក្រុមថ្ងៃមិនក៏ដោយក៏អត់ចេះខូចមុខដែរជាមួយនឹង UV DD cream UV របស់យើងសាច់គេបសចេះបងប្អូនចានេះសាច់របស់គេ UV លាបចូលមុខអស់អត់មានប្រសព white cast នៅលើស្បែកទេហើយបើ DD cream វិញគឺដាក់មកបងប្អូនអ្នកគ្នាគឺជួយបិទបាំងស្នាមពី40ទៅ60%អញ្ចឹងហើយបងប្អូនលាបទាំងពីរមុខចូលគ្នាគឺកាន់តែស្អាតចង់បានលេខការពារកម្ដៅថ្ងៃដែលល្អកុំភ្លេច UV DD cream ចង់កាត់ស្តុកលក់តបោះដុំលក់រាយ chat មកឥឡូវមកបងប្អូនតនមានតម្លៃពិសេសសម្រាប់អ្នកយល់លោកបន្តណាមកតមុខពួកខ្ញុំដឹងហើយបើអត់ល្អទេធានាសងប្រាក់វិញគ្រប់ចំនួនចង់បានលេខការពារកម្ដៅថ្ងៃល្អកុំភ្លេច UV and DD sunscreen ពីថ្ងៃហ្នឹងមកធ្វើការឥឡូវនេះយកទិញខោអាវទិញរបស់របរណាដែលចាំបាច់ចង់ប្រើអីទិញហ្នឹង។ ម៉ែបឡាកូនមានបានសុំណា។ និយាយទៅពីថ្ងៃនេះម៉ែសុំទោសដែរដែលធ្វើឲ្យគេហ្នឹងមាក់ងាយកូនឯង។ មានណាគេមាក់ងាយខ្ញុំទេម៉ែមានតែម្នាក់ហ្នឹង។ ម៉ែចង់ប្រាប់កូនឯងថាក្តាមយើងចាប់ពីទឹកមកយើងយក យកឲ្យគេចំអិន យល់អត់? ទិញអាងាប់ងាប់ហើយឲ្យគេដឹកយកទៅកន្លែងឯង យើងចង់បានអាវាកើ អាវា កើយល់អត់? មើលម៉ែស្ដាប់សលេងមួយអូ ឡើងឈ្ងុយ ជាតិហើយសិពេចអើយប្អូនបងថ្ងៃនេះបានថ្ងៃដើរពិតប្រកបប្អូនពីថ្ងៃមុនគ្រាន់តែជាការចាប់ផ្ដើមឯង កុំឲ្យគេថាយើងហ្នឹងម៉ែនោះមានសមត្ថភាពមើលថែកូនយល់អត់?ហើយបញ្ជាក់លុយនេះទិញសម្រាប់ខ្លួនឯងហាមទិញឲ្យអាពេជ្រ។ អូធ្វើម៉េចទេសិពេចបងចង់ទិញអីទៅផ្ញើអនឯងដែរនេះតែម៉ែបឡាគាត់ហាមបាត់ហើយហ្នឹងធ្វើម៉េចទៅសុំទោសសិពេច Sorry. តែបើអនឯងចង់ឲ្យបងទិញអីទៅផ្ញើអាចសួរម្ចាស់លុយបានបើគាត់ OK ហើយ។ អត់ទេយើងទិញតាម AI ទៅសម្រាប់បងប្អូនដែលកំពុងតែស្វែងរកជាមួយនឹងលេខការពារកម្ដៅថ្ងៃដែលល្អកុំភ្លេចជាមួយនឹង UV និង DD Sunscreen ជាលេខការពារកម្ដៅថ្ងៃដែលមានវីតាមីន4មុខបងប្អូនអ្នកគ្នាលាបមួយស្មើនឹងលាបធម្មតាផលិតផលធម្មតា4មុខមាន UV បងប្អូនអ្នកគ្នាដែលការពារកម្ដៅថ្ងៃ serum collagen ជាមួយនឹង moisturizer សំខាន់ណាស់បងប្អូនអ្នកគ្នាមានពពួកវីតាមីន A វីតាមីន B ដែលជួយការពារស្បែកបងប្អូនជួយមុខបងប្អូនអ្នកគ្នាឲ្យលងថ្លាគីឡូកន្លះ skin ពីខាងក្នុងមកហ្មងបងប្អូនអ្នកគ្នា UV មួយណាបងប្អូនបន្ទាប់ពីប្រើ UV ហើយថែម DD cream ទៀតស្បែកមុខបងប្អូនថ្លាដូចពួកខ្ញុំចេះឃើញទេដើរក្រុមក្តៅក្រុមថ្ងៃមិនក៏ដោយក៏អត់ចេះខូចមុខដែរជាមួយនឹង UV DD cream UV របស់យើងសាច់គេបសចេះបងប្អូនចានេះសាច់របស់គេ UV លាបចូលមុខអស់អត់មានប្រសព white cast នៅលើស្បែកទេហើយបើ DD cream វិញគឺដាក់មកបងប្អូនអ្នកគ្នាគឺជួយបិទបាំងស្នាមពី40ទៅ60%អញ្ចឹងហើយបងប្អូនលាបទាំងពីរមុខចូលគ្នាគឺកាន់តែស្អាតចង់បានលេខការពារកម្ដៅថ្ងៃដែលល្អកុំភ្លេច UV DD cream ចង់កាត់ស្តុកលក់តបោះដុំលក់រាយ chat មកឥឡូវមកបងប្អូនតនមានតម្លៃពិសេសសម្រាប់អ្នកយល់លោកបន្តណាមកតមុខពួកខ្ញុំដឹងហើយបើអត់ល្អទេធានាសងប្រាក់វិញគ្រប់ចំនួនចង់បានលេខការពារកម្ដៅថ្ងៃល្អកុំភ្លេច UV and DD sunscreen។